มีจานดาวทงด้วยมีจานดาวทงรู้ว่าจะมีจานดาวทงอ่ะเอาบ้างไหวไหมจับแขนมีตาใจคนหมุนมาเป็นหนาเป็นคนยากคนหมุนมาเป็นหนาเป็นคนกระป๋องคนไหนคนหมุนมาเป็นกระป๋องคนหนาทำไงมาแล้วก็โลกไปทัวแล้วก็ยังชุดนั้นก็ปองอะไรเคยชอบที่มาเหมือนกันเลยไปทัวมานะโอ้ยังมาตัวคนไอ้มาในชันกันแล้วคนลีมาที่ทำกอการยาบางเราแต่ละกำลังสมัครก็จะรู้ว่าจังหวะที่การในกันหลายการอะไรได้ไอ้ยังแชมเบอร์ที่การสร้างสู้ตลอดบ้องก้อนมีปัญญาไหมบ้านให้ก้อนติมุนมาผิดทางนะให้ก้อนมีเรื่องเอาไว้บ้านเตาเชียmà biết về món vậy lên đâu ấy tao phải con vua ban màn mà sao ấy con chả vua ban mà chụp một ngay con không mà chốt đấy con này quay bao giá con này con vua nó mà bị phô nó phải mà vua nó đấy chứ ông say biết đây là cho nó con phải chắc sẽมาบ้านเชิญบ้างห้องเชิญบ้างเชิญเพราะว่าบ้านยังมีเอาทางกำลังสมัครก็ยกโจมาสู้ตอนนอนตลอดคนแช่ป่วยคนแช่เลยตัวแรงดังไงบ้างมันเป็นอะไรเยอะตัวการสร้างตัวเลยตัวคนเหมียนก็จะทางคนมาเป็นกับปอดบ้าสมัยนี้กลุ่มตั้งจุดเด่นสู้บ้านเป็นของบางคนขนาดเป็นนี่คนนั้นยังบ้านกลุ่มรุ่งกับพุ่งแต่เมียนพอแต่เมียนเลยมันน้อยไปเลยมันลอยห้องไว้บ้านชูร้อยchân bảy đó ba mà rồi chân bảy nó chua cho môi nó mò tần lễ ba đây mà lên tới năm mà co gan nha ba nghe ba cứ miếng bè ăn mùi ăn cứ con vậy mà đôi chia rồi vì ấy đó vậy cứ mình đang ở vậy sao ba đây mình không ai có lên tới năm mà co gan nha ba từ đâu bao chia ba đó dương ra mình nè đại con cùng phun tại sao rumor nó ti tăng đây gần lại gan hết ba đại miếng bè xong mùi ăn lô cùng phun ta đi môn phun này lơ xuân cho ba đây mò tần lễ hay là cứ nhà bao đại gia bao mình dương lô cùng phun này cứ bao thằng phí hayคือจะมองคนชีพรอดเยอะนั่งก่อนลูกกลุ่มพงแต่บัดเจ้าร่มเมื่อเปลี่ยนฟังหนุ่ยอ่างแต่ลูกกลุ่มพงแต่กรุงในเรือซูนให้ป้าคือกอดใหญ่แรงดังไงป้าดูที่ดอกเออวิ่งป้าโรเบอร์วิ่งใหญ่ดังไงป้ายังเจอโจหังทองคำเนี่ยป้าไปมาตรงไหนหมดมาตากเลยการโจได้ป้าจะเชียร์มันจะเชียร์ใจมันเลยพอมีนี่เนี่ยมวยพวกบ้านขยมบ้านคนกลุ่มมีพอมีติดตั้งในกันหลายกันแล้วเอาเชื่อใจก่อนเอาเปิดมุสลิมโจที่บ้านเนี่ยเชื่อใจนั่งไงเราทำมุสลิมโจที่ไหนวิทบงสมโจที่บ้านไปเลยบ้านเลยคือน้ำกอกามยาบ้ากลางแหลมบ้านเปรี้ยวหมูอ่างบ้านเลยชันบงโจที่ห้องมวยโอนไปปูโจดิมีจานดาวทงด้วยมีจานดาวทงรู้ว่าจะมีจานดาวทงอ่ะเอาบ้างไหวไหมจับแขนมีตาใจคนหมุนมาเป็นหนาเป็นคนยากคนหมุนมาเป็นหนาเป็นคนกระป๋องคนไหนคนหมุนมาเป็นกระป๋องคนหนาทำไงมาแล้วก็โลกไปทัวแล้วก็ยังชุดนั้นก็ปองอะไรเคยชอบที่มาเหมือนกันเลยไปทัวมานะโอ้ยังมาตัวคนไอ้มาในชันกันแล้วคนลีมาที่ทำกอการยาบางเราแต่ละกำลังสมัครก็จะรู้ว่าจังหวะที่การในกันหลายการอะไรได้ไอ้ยังแชมเบอร์ที่การสร้างสู้ตลอดบ้องก้อนมีปัญญาไหมบ้านให้ก้อนติมุนมาผิดทางนะให้ก้อนมีเรื่องเอาไว้บ้านเตาเชียmà biết về món vậy lên đâu ấy tao phải con vua ban màn mà sao ấy con chả vua ban mà chụp một ngay con không mà chốt đấy con này quay bao giá con này con vua nó mà bị phô nó phải mà vua nó đấy chứ ông say biết đây là cho nó con phải chắc sẽ
มาบ้านเชิญบ้องเชิญเพราะบางยังมีเอาทางกำลังสมัครก็ยกเข้ามาสู้ตอนนอนรับคนแช่หวยคนแช่เลยตัวแรงดังไงบ้างไม่ได้ยืนตัวงานทางสู้ในสู้กรมีนก็กระทำกันมาวิกปอดแต่ยังสู้ทางกันผู้บ้านออกมาเราซ้ายก็ทำผู้บ้านหมุยยกยังไงแล้วก็มายุดมาทั้งไงเป็นตาดอกพวกกันผู้บ้านผมมวยมาซ่าผมมวยจะผมบ้านมาซ่าบอกว่าได้ผมมวยบ้านซ่ามาซ่ามาตั้งประมาณใช่ไหมบอกผมมวยนะมาบอกซ่าเพราะฉะนั้นมาซ่าก็ผู้บ้านผมมวยนะงานโลกเรียนปฏิการเอาไว้หรือมวยก็เปลี่ยนไปกับไว้บ้านตื้อแล้วที่บรรดาอะไรบอลตื้อเชียร์ก็เยอะๆนะผมเองผมบอลเหมือนไปกับหาที่มาเป็นคือผมเองผมบอลบ้าผมเองผมบอลเฉยตื้อเราคือเล่นกันได้ให้อย่างเราปัจจุบันการนาตัวตึงตุนจ้าต่อที่ท่าน้ำยมใส่บอลโลกนั่งพอตำแหน่งโลกมาจูเชียมบอลจูเชียมจูเชียมเนี่ยมันเคยบ้างไปจำได้ก้นอะไรโอเคก้นมันจะยมใส่บอลโลกมาตำแหน่งโลกมาให้นะผมมาตัวตัวที่น้ำมีบอลโลกมานะลูกผมไม่ได้นะผมมาสามยมใส่ยมใส่กระดาษใช้บอลใส่บอลโลกได้เดี๋ยวนะบ้าจะตรงบอลใส่บอลโลกลูกผมต้องยมบอกก้อนนึกเป็นคนใหญ่แล้วใหญ่บ้าชูเชียอะไรก็การเนี่ยคนตะวันคนตะวันโอ้ยเราขายอะไรบ้าไอ้กรองการเงินยังแผลไอ้กรองการเงินก็ไม่พอคนตะวันคนตะวันคนมาในชานให้กลางไหนคนยุบตัดแล้ววันนี้ตัดแล้วก็จำได้นะก่อนนะโรบไปไม่ใช่มาแต่ต้องโยมใส่ไม่ใช่ก้นลงนี่นะบ้าแล้วนี่บอลคนตามบอลเลยดึงนะอะไรเยอะมันก็ยังมาบ้างเหมือนเดิมมันก็ยังมาบ้างเหมือนเดิมอะไรคุณอะไรก็รองแชมป์ใส่ยีนกรงที่สามเหมือนนั่นคือทางหลบรุ่งบ้าxuốngบ้าลูกบ้านเพื่อการแต่เราใส่ยีนกรงที่สามเราบอกตัวน่าอย่าเลยนึกตัวสามเราบอกวัดกำปงแต่เชียงหนำหนาวมาตีจังในเรากันไล่ในกงกำปงในดิบกงนี่บ้านดำไปมาตัวก้นให้ลือท่าหัวท่ากับก้นคือเมียนมาแค่ประมาณภาษาอีสานแล้วก็รำเนี่ยบอลอยู่เหมือนนั่นแต่รำdương rong chám dương rong chám của xa con máu đập bay dương lùm bắt con miền này bán bát hồi ra đấy cứ con gì đấy nó cứ đập đèn vô là đập bàn này và đây con miền tây cầm liêm cầm hai cái đôi chế tàu quay đâm chóm theo con co hăng xa vậy ta đo và chiếc con như thế lô cứ con dương gì con mình đăng rồi biết tôi vừa rồi vì ấy bắp lại mật chắc dương rong chám đấy ba chỉ mới của xa con máu đừng nom đô tới bẩn to hay dương mình con biết đôi chia dương con miền bẩn to thế sẽ con mình ta bao sao cái này thì do mình tao phép cầm láng mà cái dương không ya mình tao bao nhiêu cái này sao con miên mình đi không mày đấy con cha rong phê lăng cái này bát con muốn mau pi cà pốt mau muốn đau giờ vậy đấy con rồi lán với tụi mau lán tụi mình hai quay phân tiền lan đặc má con đặc con vô mà đặt đây mua từ lấy đi con này con sang con lang sang lớn đi máu con lang sang lớn sao mày con nên mình nhớ mấy con à đẹp ra con trái à ba lấy kêu cho cái ba nó tay bông tay mà tô ai kia đây bông ba con nó ai con trai tay à cái đá cái con phát chương này con phát chương này phải đây chụp ảnh đây chụp ảnh chương cùng cứ để xa con nhưng mấy những ban từ đẹp nón từ đó sang như trong xa là con thấy người ta con cứ miền Tây ha con những muốn để rõ để con sai xa cho lại sai cho con như này là những người ta con cầm con để sang đấy con Jangan
អត់ហើយអត់ហើយហើយយើងឃើញចាស់ស្ដាយនេះតែអត់ទេយើងតាក់ទងជាមួយនឹងគ្រួសារគាត់ហ្នឹងគឺគ្រួសារគាត់បានបញ្ជាក់គឺលោកគឺពាក់ព័ន្ធជាមួយនឹងសតិអារម្មណ៍ពាក់ព័ន្ធជាមួយនឹងប្រព័ន្ធផ្សព្វផ្សាយគាត់ទេបាទហើយគាត់អត់មានពាក់ព័ន្ធជាមួយនឹងរឿងថ្នាំតម្កើអីផ្សេងអត់មានទេបាទហ្នឹងហើយព្រោះឲ្យមើលទៅរឿងរបស់គុណចាស់គឺស្អាតបាទយើងសង្ហាណាយើងគឺចាស់ស្ដាយតែគាត់ថាលោកគឺពាក់ព័ន្ធជាមួយនឹងសតិអារម្មណ៍ពាក់ព័ន្ធជាមួយនឹងផ្លូវអារម្មណ៍របស់គាត់ហ្នឹងគឺប្រព័ន្ធខួរក្បាលរបស់គាត់ហ្នឹងខុសមិនប្រកបទេបាទប្រិមិត្តគឺមិនប្រកបទេជួយ share ដើម្បីចែករំលែកព័ត៌មាននេះផងបាទប្រិមិត្តឥឡូវនេះសាច់ញាតិក្រុមគ្រួសាររបស់គុណក៏កំពុងតែធ្វើដំណើរមកដើម្បីទទួលប្រជាជនដើម្បីយកទៅបាទលោកឲ្យព័ត៌មានទៅយើងទទួលបានបន្តគុណបាទយ៉ាងណាខ្លះដែរបាទយើងឃើញយ៉ាងចាក់ស្ដែងបាទនេះបាទហើយឥឡូវយើងកំពុងតែចាំគុណឆានសេងគុណអីគុណយើងឃើញអូគាត់កាន់ក្នុងពោតដល់វិញមិនគាត់ព្រមលែងទេបានហើយបងគាត់កាន់យកក្បាលគាត់ខំដាគាត់ខំដាអញ្ចឹងចុះបងជួយមុនមកជួបបងបាទឥឡូវនេះខាងលោកគ្រូបាទបងជួយលោកគ្រូកំពុងតែធ្វើការតំណងរកសាច់ញាតិក្រុមគ្រួសាររបស់គុណចាស់ហើយបាទដើម្បីសាច់ញាតិក្រុមគ្រួសារតែគុណប្រជាជនមកទទួលប្រជាជននៅជួនបាទមាត់ទន្លេនេះផងដែរបាទប្រិមិត្តឥឡូវងាត់តាមនៅយើងសំរាប់តិចលោកក៏ទៅណូតមានរថក្នុងដល់ការទៅមកយ៉ាងណាក៏យើងក៏ទៅមកទៅជួយមកដែរទីគាត់ទៅជួយមកហើយបាទជំរាបជូនមកគាត់ទៅគាត់មានមកណាមិនបានទទួលព័ត៌មានទីខ្ញុំស្រីរបស់គុណម្ចាស់តែនៅខាងខេត្តកំពតណាខ្ញុំបានលើទីឲ្យគាត់ហើយព័ត៌មានបាក់ផងដែលខ្ញុំបានដាក់បានគាត់ប្រាប់តែច្បាស់ការបំផុតនោះគឺប្រគុណម្ចាស់មានបញ្ហាទាំងទងជាមួយនឹងជំងឺរលាកស្រោមពួរលំដាប់មុនមែនទេណាសូមជំរាបជូនខ្មែរបងប្អូននេះសូមធ្វើការអធិប្បាយនៅក្នុងថាក្នុងអង្គការព័ត៌មានផ្សេងៗណាបាទសូមមានការអធិប្បាយបាទបងប្អូនណាព្រោះគុណម្ចាស់មានជំងឺរលាកស្រោមពួររលាកស្រោមពួរបាទកណ្ដាលបាទចឹងសូមបងប្អូនគ្នាជួយលោកគ្រូឥឡូវសាច់ញាតិរបស់គុណចាស់គាត់អញ្ជើញមកនៅគាត់អត់មានបងប្អូនដែលត្រូវមកទទួលទេនៅទីនេះគាត់អត់មានបងប្អូនសោះបងណាឥឡូវយើងត្រូវធ្វើម៉េចតាមសន្និការរបស់លោកក៏មិនលោកថាគង់នៅវត្តអូនឡៅបាទយ៉ាងណាមិនគឺអាចពឹងតែបងប្អូនបានតែកិច្ចដើម្បីដុបលោកគង់មុនតាមវត្តអូនឡៅបាននៅទេអញ្ចឹងណាបាទបងបាទទីធ្វើចឹងតែឥឡូវចាំមើលទៅណាវត្តអូនឡៅណាវិញវត្តអូនឡៅមិនត្រូវនេះវត្តអូនឡៅនៅនេះចាពុទ្ធមានបងបាទគុណគាត់មកនៅវត្តអូនឡៅអត់ដល់ជាមួយយើងជួយចិត្តដែរចាស់បាទហើយយើងឃើញស្រាប់នេះគឺឥឡូវចាំមានបងប្រុសអ្នកសារព័ត៌មានយើងក៏គាត់បានជួយលើកបាច់គុណចាស់ដើម្បីឲ្យទៅសឹងនៅវត្តណាឡោគាត់អត់បងទេបាទទេយើងជំរឿគាត់ទៅវត្តណាឡោវិញបាទគាត់ទៅវត្តណាឡោវិញបាទគឺលោកបាទគាត់ទៅវត្តណាឡោវិញយើងទៅចាំឡាយមកវិញឥឡូវនេះគុំសពផងទេហើយក៏អត់គាត់បានគោទូរស័ព្ទមកជាក់នៅតែយើងមកជាយើងមកនេះបានការគឺជួបមកចូលទៅអបព្រមគុណចាស់រឿងគាត់ហើយឥឡូវគាត់មានឃើញក្រុមទៀតក៏មិនដឹងហើយជាអត់ទៀតតែគុណចាស់មកខ្លះសមត្ថកិច្ចជំនួយឥឡូវចិត្តជាថាវាលើកបំពេញក៏បានចុះរកដើម្បីជាមានការមុនទៅទៅគាត់នៅឡោទៅគាត់បាទជួយបញ្ហាបាទចាស់រលាកមកបងថាយកគាត់ខាត់គិតថៃឡែនថៃឡែនថៃឡែនរកថៃឡែនខាត់គាត់ខាត់មួយទាំងឆោបាទព្រឹកថាបងបាទលើខ្លះតាមគាត់ទៅចាំគាត់ទៅចាតាមគាត់បាទតាមគាត់គឺតាំងបាទនេះគឺបងមកតាមរងវាឡើងត្រង់ពីបងវាឡើងគឺរងវាឡើងសាក់សាក់មក
คนจ้าคนหมุนตะวันนาลาวไม่คนไหนคนคนจ้าข้ามองกำลังมัดก็เจอหมุนลูกตะวันนาลาวไม่ตักหมุนคงหนคนจ้าคนหมุนตะวันนาลาวไม่คนเตยซังเลยนะคนน่ะโอ้ลูกสกเชิงโอ้บ้าแล้วก็มวยจะกันชูนลูกหูกันได้ชูนลูกหูมวยก่อนกันชูนลูกหูมวยก่อนคนจ้าหมุนมาได้คนหมุนติดคนตัดคนจ้าคนหมุนไปวันนั้นเราไม่มาเป็นแบบตรงมาพร้อมกับปงยืนกับปงแต่นวมชิ้นตามเราช่วงกับมันเชียร์มันเชียร์กันทั้งแล้วcon cháu ấy thì muốn la chôn cả bao cái đang chưa gai cái tiếp khăn đồn phơi gái là bây giờ phơi quăng đây bố đi tu sắm bố tu sắm bố thoát ra tao mùi bố à bố nhông tao mùi đây hai mùi tao đây nó lại được lại thôi đang con căng như một chi mà taoกันคนอะไรนี่ขยมบ้านคนพรมกำปงแต่รวมดำนาชิมวยนั่งลูกครูบ้านลูกไอ้สวงบ้านไทยชิมวยนั่งล็อกฟ้าบ้างรวมดำนาทำไมตะวันนาลาวชิมวยนั่งคนใช่บ้านทำไมชูนดำนาคนใช่ตะวันนาลาวแล้วยมกำปงในเรือรถจนกำปงในเรือรถจนโดยนี้บ้านรถจนกับนำเชียร์ไก่เพียบบ้านเราข้างโดนไปนี่จะเคยจัดได้มาเป็นแบบนี้ยมบ้านกำปงกับตัวดำนาตัวดำนาตามรถจนทำไมมนคนใช่ตะวันนาลาวกันนะตะวันนาลาวไม่แต่ซาแต่ไม่บ้านเชียร์ปีศาจยืนในกรมกุศลบ้านเราคนเชียร์ให้แต่ซาแต่ก่อนมินปายาหล่อเลี้ยเราตัวกมากับรถทุนงอให้ยังเคยยังมาคือเหมือนกอกามยาพากรรมนั้นให้ก็มินกาอมดำนาปีแข้งแล้วกำลังสมัครตะกี้บ้านเราปนโกบ้านสังกัดบ้านรับซากันนะบ้านที่มวยก่อนลูกบ้านออมดำนาดำใบนิมนบ้านใบกุนดำใบยกตะวันนาเราบ้านเจ้าก็คือบ้านลูกหัวเจ้าบ้านไม่ลูกไอ้ซูงบ้านได้แล้วนี่เลยบ้านเลยเคยต้องตื่นเฉยๆแล้วคือบ้านปักจุดบ้านโอ้บ้านบ้องคันไตบ้องจะไปเชียร์กาเฟียสุดคนในใจเพื่อนนะเป็นเรื่องการทำงานลงไปบ้านทำงานลงไปคุยลายเซ็นเลยเต็มคนมาแค่โมยต้องประมาณแล้วในตามวงนี้คือจะทำอย่างนี้ให้มองมาเป็นเราจะเอาเหมือนเดิมเลยต้องการประมาณว่าบางงานก็ติดได้ไล่ก็จะงานติดได้ไล่บอลนี่บอลนาเล่าบอลนาเล่าอุดนาเล่าต้องบอลนาเล่านั่งไงป้าประยุทธ์มายังโจมมาขังกระเอาป้าดำใบนิมนต์คนแจ๊ป้าดำใบโจตั้งน้องบอลนาเล่าบองอ่ะยังตามเรื่องมุกไว้ใหญ่เพลินน้องไว้บ่อยป้าแล้วคือมันก่อการยาบ้าครั้งก็มาประยุทธ์มาคนแจ๊เรือไทยก่อนมีปัญหาบ้านเราเลี้ยงเราคุกมาบ้ากลมรัฐงนป้าบอลส่งได้นั่นไงยังเคยจัดได้อย่างไรนี่กำปงได้หมุนกุญแจป้าโจตั้งขนมบอลนาลาวหนุ่มใบไอ้กุญแจลูกป้าเด็กกุ้งป้าสั่งในขนมบอลนาลาวนี่แต่ซาแต่ลือกุญแจท่าก็ลองมาคือกอดป้าหนีหมุนกุ้งในขนมบอลนาลาวนี่ไอ้อะไรข้างกับขนมกลางงี้ป้ากระโดดชี้ป้าข้างกับน้ำชี้กายเพียบบอกมาได้ลุกหมุนจอสันเนาะป้าคือก่อการยาบ้าครั้งวันนี้มาประยุทธ์ตรงมาบนมาแล้วนี่ข้างบ้านเราสูงกับลูกกลมปงตาป้าหมุนจอบอลตรงไหนเราเป็นแบบเดิมคือเราบุกลาบอลลูกโป่งเราอย่าลืมลูกจุ่มป้าบอก
cái những cao của nó coi ra bóng chứ bóng bóng muốn cung nó cột na đáy bóng cha con cha con cha muốn sang nơi clown bia bon ba con cha muốn sang nơi một clown bia bon thưa mấy vào lại thưa mấy dương đi đây đó bây giờ lợi dụng mình toàn đang thay cho mấy với chúng ta cam mà cái dây to tiếng cứ rồi nên chấm mơ ba sự việc đi ra cả ba luộc chanh máu làm bây giờ thì muốn ăn ba làm bây châu từ cung ba châu từ cung nơi nông ba vót ở nào lao nít to em đó mà bây mất hai cái năm bằng con cam rồi nó này do phơi thua lên lửa lan đi con thưa mấy dương ai cho tới hàng cái nông vót bán con rót thắt thăm này con à con cha lúc cố cái nó lực nông cót đắng lúc cố vài cái lò nó nông cót đắng con mình chăm lên nó này khăn nông đây nó khấu lấy cho tôi sắp cùng đặt đây muốn tăng nó tôn cao ở đây cái nào đắng đây là khăn nông ở đây còn miền đây nhung này khăn nông ấy tôi mình chứ xe trai lấy pon miền nẹm muối không bao đây mặt cùng mai bọn nó con mấy cái nhập ca xe đôi trai lấy pon miền nom lục tranh tư cùng ơi kia khơi tràn phê nom tại ở đây là ní công nghiệp cho mà muốn con cha cho từ nông quan là lao làm bây giờ lục cung nông quan là làm buổi lòng máuเราดูปรมีนฮะคนคือคนกงในขนมวันนาเรานี่ไอ้อย่างไรนี่ได้ซาในขนมวันนาเราแล้วคือมีการจัดซีทวีจัดสาวจังคือหมู่บ้านจะจบน้องปังที่มือสาวทวีต้องจัดสาวอ่ะดูจอบจัดสาวนะวิทย์ต้องจัดสาวอ่ะใช่ông chạy hàng nó hay không chạy chạy con cha cái này chia sẻ con cha rò nước con cha sạ nơiក្នុងវត្តណាឡោមនេះអត់កត់លេខប្រហែលដែរគុណអូខេត្តកពតនោះមកថាលោកមុនមកពីខេត្តកពតទេណាលោកគ្រូអូកណាបាញ់កូនបងនិមន្តមកពីកពតមកសឹងនៅមកយប់លោកគ្រូពីកពតមកសឹងនៅវត្តណាឡោមតែមកយប់បងនៅមានសឹងហ្នឹងណាគាត់មកសឹងតែមកយប់ទេបងមុនមកម្ចាស់ទូរស័ព្ទណាtôi sẽ nói đó là khăn này đó con ơi bài bọc phao bằng mấy đó khăn ở đó rùa bây giờ không cái rùa mình hai thằng nó bằng cái ho mà phải buông nào lũ lũ có phát kia nó ho mà phải buông mau bắt đó ở đây cái này đó không một cung xanh một cung chẳng rùa đó nó cung chẳng mà chẳng tích cái là cái bao cái trâu luôn mình đâu mình có mình bắt được ở đây nó cái số đập ram con miền Panh Hà Lìa trao cua ba cùng đặt luôn ngò và năng cứ có gam nhà ba làm thế này con trẻ như cứ chạy đánh các bắp bẹp con như một người plei để thâu ấy con trẻ con miền Cô Đi Ca cái đôi giày sâu thôផ្សេងៗនេះគឺច្បាស់នៅអាក្រារត់ឡើងមែនតើតែគេថាថាគុណចាស់គាត់មានបញ្ហាគឺបញ្ហាដូចជាសាច់ញាតិក្នុងគ្រួសារដូចជាញោមរបស់គុណចាស់ទីដាក់មកតាមលេខទូរស័ព្ទលោកគ្រូបាទគឺថាគុណចាស់គឺមានបញ្ហារលាកស្រោមគូក្បាលកម្រិតធ្ងន់ធ្ងរអញ្ចឹងគឺពិបាកគុណចាស់គុណមុនសិនគុណមុនគង់សិនគុណមុនគង់ទីសិនអាណិតគុណចាស់ឡើងមែនតើបាទប្រិយមិត្តបាទគឺអាណិតនៅអសូរគុណចាស់ឡើងមែនតើដោយសារថាគុណចាស់គឺលោកមានបញ្ហាជំងឺប្រកេះបាទមានបញ្ហាប្រចាំកាយអញ្ចឹងក៏ទៅជាបញ្ហាពាក់ព័ន្ធជាមួយនឹងអារម្មណ៍ក៏ដូចជាសតិស្មារតីរបស់គុណចាស់ហ្នឹងគឺពិបាកនឹងក្នុងការគុណចាស់គ្រូសួរគុណចាស់ថាម៉េមកគាត់ត្រូវអីគ្រូ
dương có tiết tông từ chặt vấn đề chúng ta đây cũng là tầm long hàng bộ toàn là dương tiết tông hàng không ở đây dương khơi chặt tay gừng trang hay sẵn nhiệt bà con bà chia sẻ với mọi người chia sẻ với nó là ngày mà những là lưu đẹp con những món ăn sữa ba hay những kênh chia sẻ như là ní khang lực rú cầm phong tại thưa ca chỉ muốn là con trái hay là bao trái hay bà những kênh là con gọi toàn miền lại xin lại đôi chân lại nhà sang đế bà là ní con cầm phong tại ao khang bông quân sa bờ miền cái đôi chân khang mà mặt cái dưỡng chuối từ nẹt đó chỉ muốn khang qua ôn na lao ba đầm bay con châu sang ba sang là khang cái đó đi ba đây là công an bồn xong rồi hàng trường mình toàn trả sao thế lưới cái thang việc hàng chương toàn trả sao cụ hàng chương ba việc hàng chương toàn trả sao này lấy những khơi thằng mình co ra nha ba lấy con cha cầm phong đa tới đao máu chlong lư tới máu những khơi trả sai mà mình mất cứ mình toàn khơi nhaประชาธิการcái đó chứ sự kiện giờ nơi hàng cái nóng màประชาธิการvốn cứ còn cứ cả điện động mà thế bà sông chùm được chung của mai một bộ tập niệm tính sông chùm được chung tích ở tại tổng cuối cùng với chắc ở những ban tại tổng tam đá nhôm xây bao lâu là thang khai của bộ đi đó hơi hay tam bao miếng là lô ban miếng sau là cả pháp những thang lô cung là có lần lâu dù mình đang thang ta bao miếng là thang lô cung là có lần lâu đấy chỉ cam bất được coiอย่างนั้นgiờตอนมาthếนะคุณmai bộ tập niệm bộ tập bây giờ mà đóยังซูนอมเลยแต่ในคำนวณนักร้องวัดก็โลกันดังได้จังอะไรนี่ยังตรงกันบองสมาร์ทเก็ตมาก่อนดังมีดำนักสลายชิ้นเสียจุ่มนะแบบคุณจ้าไทยยมใส่บอลโลกก็อาจจะบางโอ้นั่นนั่งข้างขนมไปนี่ข้างกามาตัวโลกได้จังมันอะไรยังรู้ทำออกนี่มันเป็นเตียนนะเขาอย่าปล่อยมีอะไรจะมาตัวไหนปากกาของคนน้องคนไม่จ้าชัวเพราะพีลังเพราะพีลังให้ก็เหมือนจ้าบ้านยังบ้านตัวความยังปีโยมใส่แบบผมจ้าเนาะถ้าก็เหมือนจ้ามีจุดยืนหรือสลัมฟูก็มันงนนะทำไมผมบ้านอะไรนี่บองกองกำลังมาตะกัดเนี่ยบ้านก็พูดทั่วกันแต่น้องอย่างมวยนั่งโยมบางคนจ้าบองอนุสนัยนิ่งเพียบปากคนกระปุ่มตาตะเนตะนงปากมาผมตะเนตะนงตะทางโยมใส่บอกว่าบรรทางที่ตาสู้ปอนมินตาโลกบัดเจนปีวอดได้เจนปีวอดมาแล้วนะปีสระผมน้ำมาแล้วแต่ยังเป็นประมาณไงบางคนใดจังอะไรนี่ก็คงจะโยปอนมีมันทางที่ผมบองปัดได้ก็คงจะโตนะแบบจังยืนตรงจังอับสบายออกดีนะอันนั้นประองนะบ้านอันนั้นประองบางคนให้ประองจะแสดงคือโลกคนมีจุ่มมือประจำกันอ่อนบ้าโลกมีจุ่มมือประจำกันบ้าประเด็นมันตรงมาบางคนบ้าเลยนี่ข้างสมัครการยืนโลกกำปงกับทุกการดำเนินดำน้องบ้าจุ่มมือในสัญญาในกรมกุศลโดยยิงโยมหรือบ้าคนแจ๊ดำใบทุกการดำเนินเราสัญญาในกรมกุศลแต่ในที่นกไปดำใบมาตัวบ้าองแจ๊ดอันนี้คือจะแสดงเลยchuộtมันchuộtเธอไม่ต้ามวยเนี่ยกูโป๊ะมวยเนี่ยนี่มันไม่อย่างไรตามปอมมีเพียงhàng nó được bạc đấy bạcเพียงhàng thì nó bạc cái này là sao tại lời ní bongสมัติคนเราส่งโยปอมมีบางสั้นบางบอกมันหลายอย่างเช่นคอนเทสต์จอพอใช่ไหมจังมาทาบองกับบ้านช่วยการที่สุขุมซ้ำได้จังจังเราลงจามันติดจังเราลงจามันติดนะประมาณมันก็ไม่จังโตจังบอกเราจุดคนนะเราเก็บมาเราคนนะน้าส้มต้นไม้จ้าคนสไลด์จังคนนะมันตามตัวนั่นนะถ้าเลยต่อบางคนน่าจะสปอร์ตครองฟิวบอลเดินโจตั้งเราทานน้อยอยู่โจตั้งเราได้ไม่นักวัดไม่วัดความต้องการนะทางนอกแล้วตรงนั้นมีระบบไหมมีระบบพาสอัพไหมแล้วยังกำปงแต่หมุนกุญแจแต่เพลย์แข็งเล็กปลาแข็งเล็กเพลย์หรือท่าแข็งเล็กเพลย์นั่นคือในบางทวีน่ะหลายบ้านอะไรนี่ยังกำปงแต่หมุนกุญแจแต่ตามทวีแข็งเล็กวิ่งบางประดิษฐ์ยังแต่เพลย์แข็งน้อยได้ซาแข็งน้อยคือในบางทวีน่ะหลายบ้าทำไปเอาบงกดสั่งทำไปสมบูรณ์เลยพร้อมรังในประตูมีอะไรไปเจ๊
បាទគឺលោកអត់មានរបៀបបាទគឺគាត់មានជំងឺបាទអ្វីដែលធន់បាទគាត់ទៅទីប្រចាំការវិភាគយើងបាទយើងមើលទៅទៅនេះទៅមើលគ្រូបាទមេគ្រូរបស់ព្រះអង្គក៏បងប្អូនយើងអាចយល់ដូចច្បាស់អ្វីក៏បានគាត់មានលោកគឺពិតទីអត់ទៅនឹងយើងបានទៅខាងណាយើងឲ្យគាត់ទៅខមមិនព្រោះថាលោកកុំមើលគាត់នៅលោកនេះហើយឲ្យលឿនឲ្យទេមកលេខនឹងវាគ្មានមកបានដែរឬមួយក៏មុនទៅយ៉ាងឡើងក្រុមការងារសុំម៉ូតូមួយបងប្អូនយើងសុំដោយសារផងសុំដោយសារផងបងប្អូនយើងបន្តដំណើរទៅមុខទៀតព្រោះឲ្យត្រូវមុនព្រះអង្គចាស់ចូលក្នុងវត្តណាឡោមដើម្បីឲ្យលោកគង់នៅក្នុងវត្តណាឡោមហើយឥឡូវសាច់ញាតិក្រុមគ្រួសាររបស់គុណចាស់កំពុងធ្វើការតំណែងទៅខាងក្រសួងធម្មការបន្តទៀតបាទដើម្បីអីគឺដើម្បីឲ្យគុណតាំងនៅក្នុងវត្តណាឡោមនេះបាទប្រិយមិត្តបងប្អូនគ្រូយើងទៅខាងនោះមកគ្រូកុំឲ្យបន្តទៀតព្រោះកុំឲ្យទៅនៅកន្លែងនោះប៉ះពាល់ភៀវអន្តរជាតិអញ្ចឹងណាបាទប្រកាសណាខ្ញុំបានកំពុងខន្តីពេកទៅដល់សំណាក់បងប្អូនអស់នេះហ្នឹងហើយបាទកាត់បាទគ្រប់ក្នុងជាបងប្អូនអស់នេះនៅក្នុងពេលនេះផងដែរឥឡូវខ្ញុំបានធ្វើការលំលងគុណម្ចាស់ឥឡូវនេះបានយកព្រមក្នុងការជិះម៉ូតូទៅដល់ទីផ្សារដល់មានការរើបម្រើទេឥឡូវធ្វើដំណើរទៅអមបងបាទតែនៅគាត់នៅប្រចាំតំបន់ផងដែរណាបងប្អូនអស់នេះឥឡូវយើងទៅមើលអស់នេះតើលោកបានចូលក្នុងគាត់ដែរទេបាទអញ្ចឹងអូតើអស់បាទបងប្អូនយើងកូនព្រមសុំដោយសារបងប្អូនយើងបានហ្នឹងហើយអត់មានអីជីទេបាទអត់មានអីជីទេឥឡូវមានសុំដោយសារបងប្អូនយើងបាទសុំដោយសារបងប្អូនយើងទៅផងបាទដើម្បីទៅយើងយកព័ត៌មានបន្តទៀតបាទទៅចោលអស់ហើយបាទក្រុមការយើងទៅចោលអស់ហើយបើសិនជាអាចទេមានបងប្អូនយើងនៅអាចឲ្យសុំដោយសារទៅផងបាទទៅខាងលិចវិញបាទច្រកខាងលិចវិញបាទសុំដោយសារតើបាទប្រិយមិត្តពុកម៉ែបងប្អូនបាទគឺបង្កការញាក់ផ្អើលខ្លាំងមែនទេបាទអត់អីដល់បន្តបានតោះទៅហ្មងគាត់បាទជួយ share បងប្អូនយើងជួយ share ព័ត៌មាននេះម្នាក់មួយខ្ញុំបាទកំពុងតែបន្តដំណើរទៅខាងលិចវត្តណាឡោមបន្តទៀតបាទព្រោះថាឮថាច្រកខាងលិចវត្តណាឡោមនឹងគឺនៅបើកទៅឡើយទេបាទហើយឥឡូវនេះខាងញោមរបស់បាទគុណចាស់កំពុងតែធ្វើការតំណែងខាងក្រសួងធម្មការដើម្បីតំណែងមកបាទប្រជាធិការវត្តណាឡោមដើម្បីសុំការស្នាក់អាស្រ័យបាទនេះថាឲ្យលោកគង់ណាគង់នៅក្នុងវត្តណាឡោមនេះបាទចំនួនមួយយប់សិនបាទដើម្បីឲ្យសាច់ញាតិគ្រួសារគាត់មកទទួលនៅវេលាថ្ងៃស្អែកនេះតិចបាត់ដល់ហើយបងខាងនេះបើកមើលនេះបាទឥឡូវឃើញថាបង្កការញាប់អើបាទប្រិមិត្តបាទហើយខ្ញុំបាទមកដល់ហើយអូខាងនេះបើកមកប្រិមិត្តបាទខាងនេះគឺនៅបើកនៅឡើយបាទខាងលិចបាទច្រកខាងលិចហ្នឹងគឺនៅបើកនៅឡើយបាទឥឡូវនេះឃើញថាគុណចាស់បានមកដល់មុខនេះហើយឥឡូវខាងកម្លាំងសមាជិកក៏កំពុងតែធ្វើការតំណងជាមួយនឹងខាងបាទសន្តិសុខខាងក្នុងដើម្បីបាទសូមឲ្យខាងគុណចាស់ធ្វើការបាទស្នាក់បាទក៏ដូចជាគង់នៅក្នុងបាទវត្តណាឡោមនេះសូមចុះក្នុងទីបងប្អូនណាគុណឆានសិនអូនគោះនេះគាត់ឲ្យគុណឆានឲ្យមានកម្លាំងបានបនបងប្អូនយើងបានបនហ្នឹងហើយធ្វើបនហ្នឹងធ្វើបនជាមួយនឹងព្រះសង្ឃយើងឃើញជាក់ស្ដែងបាទឥឡូវគុណចាស់កំពុងតែបាទខាងកម្លាំងសមត្ថកិច្ចធ្វើការតាក់ទងជាមួយនឹងខាងប្រជាធិការវត្តណាឡោមដើម្បីសូមឲ្យគុណចាស់ធ្វើការស្នាក់អាស្រ័យក៏ដូចជាស្នាក់នៅរយៈពេលមួយយប់ណាហើយយើងឃើញឥឡូវនេះឃើញថាកំពុងធ្វើការតំណងក៏ដូចជាបាទសាច់ញាតិក្រុមគ្រួសារក៏ដូចជាបានញោមរបស់គុណចាស់សុំទីគុណចាស់កណាសុំឲ្យបងកាន់នេះយើងឃើញបាទនេះគឺជាវត្តអីគេសងលេតតែមើលវាបើកឈ្មោះការបោះបង់ផ្សេងណៃដូចជាស្អីខ្លួនឯងក៏ដូចជាដោយសារសួរគាត់មិនគាត់ថាយកលោតតំណាងឲ្យទៅជាសាសនាយល់បាទគឺដូចគុណចាស់ស្អីខ្លួនឯងគូខ្លួនឯងបិចបាទពណ៌លឿងបិចបាទ
ចឹង ឆាយយៈឆាយា ឆាយ មានកាប់ទៅឆាយាមិនទៅសេខ្លួនឯង មែនទេបងនេះចុះនេះបងនេះចុះនេះបងនេះ nó tới còn ai tê នោះ ឆាយលែឯងបងហ៎ ឆាយាគឺមាននៅក្នុងលោកអត់គឺធ្វើជាអ្នកឆាយា បងបាត់តាញិនបានលោក នឹងតាញិនបាន អញ្ចឹងនេះតាញិនបានតែ អត់យល់ជាការ អត់យល់ជាការអូយល់បងយល់បងយល់ហើយនេះបានទេបោះឥឡូវនេះឃើញថាបងខាងកម្លាំងសមត្ថកិច្ចកំពុងតែជាងគុណចាស់ចូលទៅខាងក្នុងដើម្បីគុណចាស់គង់នៅខាងក្នុងបាទប្រិមិត្តពុកម៉ែបងប្អូនយើងឃើញជាក់ស្ដែងដោយសារតែគុណចាស់ឥឡូវនេះក៏អត់ទាន់មានកន្លែងស្នាក់អាស្រ័យទេគណៈនៅទេគឺឥឡូវនេះគឺត្រូវឲ្យខាងកម្លាំងសមត្ថកិច្ចធ្វើការទំនាក់ទំនងជាមួយនឹងប្រជាអធិការវត្តដើម្បីសុំការស្នាក់នេះកត់លេខ27បាទប្រិមិត្តពិសេសផងពិសេសអ្នកមួយផងអរគុណដល់ជនរួមជាតិដែលមានសន្តានចិត្តល្អបាទអរគុណបងប្អូនយើងអរគុណហ្នឹងហើយនេះហើយជាទឹកចិត្តមួយយើងមិនអាចជួយអ្វីដល់គុណចាស់បានគឺយើងត្រូវធ្វើការអ្នកនោះឲ្យគុណចាស់គាត់មានកន្លែងដែលអាចស្នាក់នៅដោយសុវត្ថិភាពហើយហ្នឹងហើយមិនមានអីមានតែគ្រាន់តែមានភេសជ្ជៈក៏ដូចជាទឹកបន្តិចបន្តួចដើម្បីឲ្យគុណចាស់ខ្ញុំសុំរង្វាន់បាទបងរឿងខុសរបស់បុគ្គលរឿងបុគ្គលបងទៅចាប់អត់ទេបងអត់ទេយើងនេះយើងនិយាយរួមទៅដោយគុណចាស់មិនចាក់តងជាមួយសាច់ញាតិនៅក្នុងគ្រួសាររបស់គាត់ហើយញោមរបស់គាត់គឺថាគាត់មានបញ្ហារលាកស្រោមធ្វើក្បាលធ្ងន់ធ្ងរកម្រិតធ្ងន់ធ្ងរអញ្ចឹងគឺយើងអត់មានឲ្យមានប៉ះពាល់អីទាំងអស់បាទវត្តស្ដាប់សុំយល់បងយល់បងបាទអរគុណចាស់គឺបាននិមន្តគង់នៅខាងក្នុងនេះហើយបាទប្រិយមិត្តបាទគឺបាននិមន្តគង់អត់ទាន់ដឹងទេគឺនិមន្តគង់នៅខាងក្នុងនេះហើយគឺអរគុណមែនទែនសម្រាប់ប្រជាអធិការវត្តណាឡោមដែលលោកបានឲ្យអនុគុណក៏ដូចជាប្រសង់នៅក្នុងវត្តណាឡោមបាទទទួលគុណចាស់ដើម្បីធ្វើការស្នាក់នៅក៏ដូចជាស្នាក់អាស្រ័យក្នុងពេលរាត្រីនេះយើងឃើញចាស់ស្ដែងមកដែរបាទប្រិយមិត្តអធិស្ឋានខ្ញុំបានមិនចេះប្រើពាក្យខាងផ្លូវធម៌ទេអធិស្ឋានផងអញ្ចឹងយើងបានតែអរគុណមែនទេអរគុណបងអរគុណច្រើនគ្រប់អរគុណបាទហើយយើងឃើញចេះស្ដាយមកប្រិយមិត្តឥឡូវនេះអរគុណខ្លាំងមែនទែនបាទសម្រាប់ការសៀឥឡូវនេះឃើញថាប្រជាអធិការវត្តណាឡោមលោកព្រមទទួលព្រះអង្គបាទគុណចាស់ដើម្បីឲ្យស្នាក់អាស្រ័យនៅក្នុងវត្តអរគុណមែនទែនសម្រាប់កម្លាំងសមាជិកអរគុណខ្លាំងមែនទែនសម្រាប់បាទលោកតាប្រជាអធិការវត្តក៏ដូចជាអនុគុណក៏ដូចជាសងគ្រប់អង្គអរគុណខ្លាំងមែនទែនបាទខ្ញុំបាទអរគុណព្រមក៏សូមថ្លែងអំណរគុណក៏សូមបញ្ចប់ការ live ត្រឹមតែប៉ុណ្ណេះបើសិនមានពាក្យពេចន៍ពាក្យសម្ដីក៏ដូចជាមានការស្គាល់ឆ្គងត្រង់ចំណុចណាក្ដីខ្ញុំបាទអរគុណព្រមសំខាន់តែអភ័យទោសរងមកឆ្គងផងញោមរបស់ព្រះអង្គហ្នឹងគឺគាត់ថាមានជំងឺប្រស័យប្រសាឬក៏រលាកស្រោមពោះជំងឺរលាកស្រោមពោះកម្រិតធ្ងន់ធ្ងរអញ្ចឹងណានិយាយរួមទៅខ្ញុំបាទមកឆ្លងកាត់តាមនេះដោយចៃដន្យទេដល់ពេលឆ្លងកាត់ដោយចៃដន្យដល់ពេលឃើញលោកកំពុងតែមានបញ្ហាអញ្ចឹងណាលោកទៅក្រោមឡានក្រុងរត់ចូលក្រោមឡានក្រុងឲ្យឡានជន់ឲ្យឡានបុកឲ្យឡានកិនអញ្ចឹងណាហើយគាត់ប្រឹងរើបំប្រាស់មែនទេណាដល់បងសមាជិកគាត់ចាប់អត់ឈ្នះទេហើយដល់ពេលសម្រួលលោកបានចូលទៅដល់ខាងកន្លែងសួនច្បារយើងនឹងមកទលេយើងហ្នឹងក៏បានឲ្យលោកសម្រួលសកាយបន្តិចឆាន់ទឹកបានទីរួចហើយក៏បានតំណែងតំណងសួរលេខទូរស័ព្ទខ្ញុំស្រីបាលោកនៅខាងខេត្តកំពតហើយខ្ញុំស្រីបាលោកក៏បានប្រដំណឹងយ៉ាងច្បាស់លាស់ថាលោកមានជំងឺប្រចាំកាយរលាកស្រោមពោះបាទលោកមានសន្តិមិនល្អគាត់មានបញ្ហារលាកស្រោមពោះបាំងធ្ងន់ចឹងបានថាខ្ញុំក៏ត្រេកអរដែរដែលបានជួយសម្របសម្រួលឲ្យលោកបានមកដល់ទីសុវត្ថិភាពណាដើម្បីរងអរគុណកម្លាំងសមាជិកអរគុណទៅដល់បងខាងកម្លាំងសមាជិកមែនទែនសម្រាប់ការជួយអន្តរាគមន៍ក៏ដូចជួយទៅដល់ប្រជាជនអរគុណចាំបានថាឥឡូវនេះលោកគ្រូអធិស្ឋានស្អែកហ្នឹងខាងញោមនិងគ្រួសាររបស់គាត់មកទទួលព្រះអង្គយកទៅកពតវិញអញ្ចឹងគុណគឺគាត់អត់ដឹងថាគាត់មកអំពីនេះគឺមកធ្វើអីទេភ្នំពេញនេះគឺមកធ្វើអីទេគឺគាត់មានបញ្ហាប្រក្តីអាសតិហ្នឹងក៏បានជិះឡានឈ្នួលមកដល់ភ្នំពេញនេះស្រុកមកចេញពីស្រុកមកហើយដឹងថាគាត់ស្នាក់នៅវត្តណាដែរលោកគ្រូដឹងទេនៅកពតនឹងគាត់ស្នាក់នៅវត្តណាអត់ដឹងទេបាទអត់ដឹងថាព័ត៌មានទូទៅថានៅកពតតែប៉ុណ្្នឹងទេគាត់ថាខ្ញុំឃើញបែបនេះក្នុងនាមខ្ញុំជាគ្រូម្នាក់ដែរខ្ញុំមានការថាចិត្តមួយក្នុងការព្រួយបារម្ភនឹងថាមានហេតុអ្វីកើតឡើងអញ្ចឹងណាដល់ពេលចាក់ស្ដែងខ្ញុំបានទទួលព័ត៌មានថាលោកមានជំងឺរលាកស្រោមពោះកម្រិតធ្ងន់អញ្ចឹងគឺថាមានចិត្តមួយអាណិតលោកបាទលោកគ្រូអាណិតលោកមែនតើអញ្ចឹងបានខ្ញុំខំព្យាយាមសម្របសម្រួលធ្វើម៉េចដើម្បី
ខំលោកមកទីសុខភាពដើម្បីឲ្យញោមរបស់លោកបានមកទទួលវិញ អរគុណមែនទែនអរគុណបងមកកើអរគុណគ្រប់អរគុណខ្លាំងមែនទែនសម្រាប់ការចូលរួមអរគុណខ្លាំងមែនទែនបាទប្រិយមិត្តពុកម៉ែបងអរគុណបើសិនជាខ្ញុំបាទក៏ព្រមមានពាក្យពេចន៍ពីសម្ដីលើលោកក្រុមការណាក្ដីខ្ញុំបាទក៏ព្រមសំខាន់តែពេចទៅរកកំហុសឆ្គងរបស់ខ្ញុំបាទទៅជាមុនផងបាទគណៈពេលនេះខ្ញុំបាទក៏ព្រមបាទសារព្រមសារព័ត៌មានរួមចំណាយជាមួយនឹងខេត្តតំបន់ពុទ្ធមួយក៏សូមថ្លែងអំណរគុណ ធ្វើដំណើរឆ្លងកាត់ដោយចៃដន្យទេណាពុកម៉ែបងប្អូនទាំងអស់គ្នាហើយដល់ពេលឃើញបែបហ្នឹងគឺមានចិត្តមួយគឺថាត្រូវតែចុះមកជួយសម្របសម្រួលតាមដែលអាចធ្វើទៅបានអញ្ចឹងណានិយាយរួមកុំឲ្យវាមានហេតុភេទណាមួយអាក្រក់កើតឡើងបាទលោកគ្រូបាទឥឡូវដៃគុណម្ដងកន្លែងដែលមានសមត្ថភាពហើយបាទអញ្ចឹងយើងក៏ស្ងប់អារម្មណ៍ណាវត្តអូនអាឡោមច្រកខាងក្រោយណាពុកម៉ែបងប្អូនទាំងអស់គ្នាច្រកខាងក្រោយនេះគឺគាត់លេខ27 បាទ ចាំបើសិនជាញោមបងប្អូនរបស់លោកបានទទួលព័ត៌មានហើយថ្ងៃស្អែកឲ្យមកទទួលលោក